IT ឆ្នាំទី3គួរត្រៀមខ្លួនអ្វីខ្លះសម្រាប់ដាក់ intern ជា software development ពិសេសដល់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីវីដេអូនេះដែរខ្ញុំសូមធ្វើការឆ្លើយសំណួរទៅកាន់គ្នានៃគាត់បានសួរនៅក្នុង comment អំពីសំណួរដែលខ្ញុំនិយាយខាងលើមិញហ្នឹងហើយចំពោះបទពិសោធន៍ខ្ញុំផ្ទាល់ហ្មងខ្ញុំអត់ដែរមានបទពិសោធន៍ក្នុងការដាក់ពាក្យជា internship ទេខ្ញុំធ្លាប់តែមានបទពិសោធន៍ដាក់ពាក្យធ្វើការយកតែម្ដងហើយខ្ញុំនឹងប្រាប់អំពី technique ខ្លះៗនៅខាងចុងនៃវីដេអូហើយបើតាមអ្វីដែលខ្ញុំធ្លាប់ដឹងនៅក្នុងក្រុម IT មួយចំនួននៅពេលដែលគេរើស internship គេតែងតែភ្ជាប់នៅការស្នើសុំមួយចំនួនដើម្បីឲ្យយើងបង្ហាញទៅគេហើយខ្ញុំនឹងរៀបរាប់ពីចំណុចមួយមួយហ្នឹងនៅខាងក្រោមចំណុចទី1ទាក់ទងទៅនឹង technical skill ការធ្វើជា software development យើងត្រូវតែមាន technical skill ហើយវាជាចំណុចសំខាន់ជាងគេដែល technical skill ហ្នឹងយើងអាចចេះជាភាសា programming language មួយយ៉ាងតិចហើយយើងត្រូវច្បាស់អំពីភាសា programming language មួយឬក៏ពីរដែលយើងចេះហ្នឹងទើបយើងអាចងាយស្រួលក្នុងការដាក់ពាក្យធ្វើការឬក៏ដាក់ពាក្យ intern ឧទាហរណ៍ដូចជា Java ឬក៏ Python ឬក៏ភាសា JavaScript ឬក៏ភាសាផ្សេងៗទៀតផងដែរហើយយើងត្រូវមានចំណេះដឹងខាងផ្នែក data structure និង algorithm ផងដែរព្រោះវាក៏ជាផ្នែកមួយសំខាន់នៅក្នុងប្រសិទ្ធក្នុងការ develop នៅ software ផងដែរហើយយើងត្រូវចេះចំណេះដឹងទាក់ទងទៅនឹង version control អាចជា GitLab ឬក៏ GitHub អញ្ចឹងទៅតែបច្ចុប្បន្នគេពេញនិយមប្រើនៅ GitHub ហើយមួយទៀតគឺទាក់ទងទៅនឹង development tool យើងត្រូវចេះយ៉ាងតិចណាក៏មួយដែរ development tool អាចជា IntelliJ ឬក៏eclipse អីចឹងទៅហើយចំណុចទី2តាក់ទងទៅនឹង practical experience បទពិសោធន៍នៃការធ្វើការរបស់យើងហើយយើងត្រូវមានជាលក្ខណៈ project ដើម្បី demo គេយើងត្រូវមានជាលក្ខណៈ code challenge ដែលយើងធ្លាប់បានធ្វើនៅក្នុង website ផ្សេងៗឬក៏យើងអាចមានជាបទពិសោធន៍តាក់ទងក្នុងការ internship នៅក្រុមហ៊ុនផ្សេងផ្សេងឬក៏មានជា freelance project របស់យើងក៏យើងអាចធ្វើការទុកសម្រាប់ demo គេផងដែរព្រោះនេះក៏យើងរាប់បញ្ចូលជានៅ practical experience ផងដែរហើយចំណុចទី3គឺតទៅនឹង soft skill គ្នាមួយចំនួនប្រហែលជាធ្លាប់ពាក្យឬពាក្យនេះហើយ soft skill ហើយមួយចំនួនក៏អាចធ្លាប់ឮដែរអញ្ចឹង soft skill នេះគឺគេ focus ទៅលើចំណុចមួយចំនួនដូចជាតទៅទៅនឹងការទំនាក់ទំនង communication ការធ្វើការជាក្រុមនឹងការរៀបចំឬក៏គ្រប់គ្រងនៅពេលវេលារបស់យើងផងដែរហើយចំណុចនេះគឺសំខាន់មែនទែននៅក្នុងការធ្វើការងារជាពិសេសគឺយើងជា intern មានថាគេត្រូវមើលពីយើងឲ្យលំអិតមុនគេរើសយើងឬក៏ promote យើងទៅជាបុគ្គលិកពេញសិទ្ធិផងដែរចំណុចទី4គឺ company research យើងត្រូវដឹងអំពី company នឹងឲ្យបានច្បាស់អំពី background របស់ក្រុមហ៊ុនហ្នឹងអំពីrule ឬក៏ requirement របស់ក្រុមហ៊ុនហ្នឹងមុននឹងយើងសម្រេចចិត្តដាក់ពាក្យទៅធ្វើការជា internship នៅក្រុមហ៊ុនហ្នឹងផងដែរដើម្បីកុំឲ្យយើងរើសក្រុមហ៊ុនខុសអីចឹងណាហើយចំណុចទី5គឺយើងត្រូវរៀបចំនៅ CV របស់យើងនិង portfolio របស់យើងចំពោះ CV នេះផងដែរយើងត្រូវ update នៅlast version update នៅជំនាញរបស់យើងដែលយើងចេះឬក៏ជា requirement របស់ក្រុមហ៊ុនដែលយើងបានដាក់ទៅនឹងយើងត្រូវធ្វើម៉េចឲ្យតាក់ទាញបន្តិចទៅដូចជាគេ requirement ជាភាសា C យើងអាចត្រូវទៅដាក់ភាសា C មាន Java មានអីបន្ថែមឲ្យវា relate ទៅនឹងអ្វីដែលគេជ្រើសហើយចំណុចទី6គឺយើងត្រូវរៀបចំសម្រាប់ធ្វើការ interview មែនយើងត្រូវរៀបចំទុកមុនចឹងដើម្បីធ្វើម៉េចនៅពេលយើងសម្ភាសគឺវាទៅដោយរលូនអញ្ចឹងយើងអាចរៀបចំជាសំណួរសម្រាប់ធ្វើការ interview ហ្នឹងយើងអាចជារបៀបជាគិតទុកមុនអញ្ចឹងណាថាថាអាចនឹងមានសំណួរអីខ្លះយើងអាចស្វែងជ្រាវពីអ៊ីនធឺណិតខ្លះមកតើតង់ទៅនឹងមុខវិជ្ជាយើងហ្នឹងតើគេនឹងអាចសួរសំណួរអីខ្លះអញ្ចឹងទៅហើយយើងត្រូវរៀបចំតើតង់ទៅនឹងការត្រៀមសម្រាប់ technical skill ឬក៏ technical question ដែលគេនឹងអាចសួរយើងដូចគ្នាហើយជាបទពិសោធន៍គឺបើយើងមើលទៅលើអ៊ីនធឺណិតហ្នឹងណាគេពីច្រើនគេ practice ឬក៏រៀបចំមុនតាក់ទងទៅនឹងការរៀនពីច្រើនគឺតាក់ទងទៅនឹង data structure និង algorithm គេ prepare មែនទែនព្រោះអីការសម្ភាសពីច្រើនគឺគេ test ទៅលើ technical skill បូកជាមួយនឹង algorithm គេអាចនឹងសួរជា
ចំណោទបញ្ហាឲ្យយើងដោះស្រាយឬក៏គេអាចមានជាលំហាត់ឲ្យយើងធ្វើអញ្ចឹងទៅតាមក្រុមហ៊ុនឬក៏ requirement របស់ក្រុមហ៊ុនមួយមួយអញ្ចឹងណាហ្នឹងហើយអញ្ចឹងចំណុចទាំងអស់នេះគឺខ្ញុំឆ្លើយពីអ្វីខ្ញុំបានដឹងតែប៉ុណ្ណោះហើយបើសិនជាមានអ្នកផ្សេងក៏អាចដឹងអំពី requirement ច្បាស់ទៀតក៏អាចជួយ comment ខាងក្រុមឲ្យគ្នាយើងដឹងផងហើយចំណុចមួយទៀតដែលខ្ញុំបានថាខ្ញុំនឹងមែនឈិតនឹងខាងក្រុមនេះគឺតាក់ទងទៅនឹងការខ្ញុំនៅជាសិស្សបច្ចុប្បន្នទី4ខ្ញុំបានឱកាសដាក់ពាក្យធ្វើការនៅក្រុមហ៊ុនមួយដោយអត់ទាន់មានចប់ឆ្នាំទី4ផងខ្ញុំអត់ចាំបាច់ចូល intern នេះអញ្ចឹងដើម្បីអាចមានឱកាសបែបហ្នឹងគឺខ្ញុំបានចូលរៀនថ្នាក់ scholarship នៅសាលា KSHOD Center បន្ទាប់ពីខ្ញុំបានចូលសាលានេះហើយខ្ញុំបានរៀនជំនាញច្បាស់លាស់របស់ខ្ញុំដើម្បីទទួលបានការងារបន្ទាប់ពីយើងបានរៀនចប់នៅ scholarship នេះនឹងមានក្រុមហ៊ុនជាច្រើនមកធ្វើបទបង្ហាញអំពីក្រុមហ៊ុននីមួយៗហើយយើងមានសិទ្ធិក្នុងការជ្រើសរើសក្រុមហ៊ុននីមួយៗហ្នឹងឡើយឯងមិនមែនក្រុមហ៊ុនមករើសយើងទេគឺយើងជាអ្នករើសក្រុមហ៊ុនអរគុណសម្រាប់ការទស្សនាសកម្មវិទ្យានេះនឹងអាចជួយបងប្អូននៅក្នុងការតម្រង់ទិសសម្រាប់វិស័យការងាររបស់បងប្អូនផងដែរសុខភាពល្អសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត